បានប៉ុណ្ណឹងវាបានទៅយើងចាំបានអញតាំងអារម្មណ៍តាំងលើអីទេយើងសោយដែរយើងសោយគាត់នៅនឹងឯងគាត់នៅម្ពិញគាត់ធ្វើការនៅអូនៅនឹងខ្ញុំនៅម្ពិញខ្ញុំម្ពិញទៅយ៉ាងអញមកពួកមកវិញខែណាទៅផ្ទះវិញថាជាចិត្តឆ្លងថាខ្លួនឯង10បញ្ចប់ការងារមែនក៏អត់តន់ទេនៅអត់ចាប់ទេអឺជាងកម្មករគាត់ឈប់ទៅយើងបានសម្រាកដែរពេលឆ្នាំមកវិញហ្នឹងហ្នឹងមានពេលហូបឆានទៀតច្បាស់ទេហូបបងតោះសុំគាត់សាកមកពួកខ្ញុំថាចង់មកដែរខ្ញុំជុំឆាប់មកគាត់ជុំសំខាន់លេងយូរហើយខាងលេងឡើង3 4ឆ្នាំហើយធ្វើការតាមខេត្តរហូតចេញពីរៀបស្វាយរៀងស្វាយរៀងបានមកធំខ្មុំចឹងឡើង 3 4 ឆ្នាំហើយដែរបានលេងពេលយើងចេញខ្ញុំមានតែហូរកន្លែងបានលេងស្រួលតែតាមខេត្តមានបានលេងរហូតទេនឹងឃើញតែមើលក្នុងបែបតាមមើលឃើញចឹងដែរអូមានកន្លែងលេងតែមកមើលមើលគេលេងថ្ងៃហ្នឹងគេថាខមមិនស្រួលនៅណានៅណាខ្ញុំស្រួលខ្ញុំជួយប្រាប់ដល់ទូសັບខ្ញុំខ្ញុំមិនដាច់ជេរខ្ញុំណាជេរដែរនោះសំស្គាល់ជេរដែរនោះអត់ទេទៅមួយនោះស្ដីឲ្យសេះខ្មៅពៀលហោតែដាក់ថាតែរៀនលេងទេនៅតែថាឲ្យដាក់តាមតាមតោះទេហ្នឹងចង់សាក់ក៏ได้ដាក់ត្រាឬផឹកទៅសាក់ផឹកអាឥឡូវគេមានអាវិន័យមួយពីកូនមកត្រប់ផឹកមកកែវអូខ្ញុំជិះស៊ីមកខ្ញុំដើរតចាញ់ខ្ញុំហើយទីមុតមកផឹកកៅឡងចូលគ្នាផងដល់ហើយខាងចៅគេផ្លេតគេផ្លេតទៅ
ចេះហើយពោះចប់ពាក្យទៅខាងហ្នឹងខ្ញុំទៅស្ទាបមកខ្ញុំសន្យាទៅដល់លើវាយទៅខ្ញុំមកដល់ទីឆាមមកទៅវាយថាបាយណាស់ខាងបាយនេះទៅបាយទៅដែរបាយទីទៅនឹងខ្លួនទៅនេះក្រុងបាយមកនេះតែដល់ពេលបងនេះវាដឹកកូនចៅទៅឆ្ងាយซีมันยังก็ได้อยู่โพซีได้ติดจำเราติดจำได้นะបោះមកមានដៃទៅទៅលៃអឺលើកក្រាបនេះទៅអ
ាំងនេះសុខសប្បាយបងពូលេខអុកវិញ្ញាណអានេះខ្លះថាថាលេខអុកវិញ្ញាណនេះក៏ងាយវិញ្ញាណនេះតែណាអត់រួចទេរងថ្ងៃនៅតែខ្លាចអុកចង់នៅបាយបាយទៅស្អីអត់មកចាប់ជុំចូលទៀតយ៉ាប់អ្ហ៎ទៅមួយបងទៅបងមកខេញមួយរងគូខេញគាត់ស្អិតលេងចាំគាត់មកតែមកតែមកហូនតែមកតែមកតិចមិនពេញមិនមុំមុំមកចាញ់ទៅលេងមួយបងខាងឯសក់នោះមុំហួងអត់ធ្វើអីអឺគាត់ចិត្តឆាយគាត់នឹងឆន់ឆៃគាត់ចិត្តឆាយគាត់នឹងឆន់ឆៃគាត់អត់ស្អីមិនប្រៃតែកន្លាគាត់ល្អណាស់នៅតែគាត់អត់ស្អីមិនប្រៃទេទៅតបបាយឲ្យ12ក៏ស៊ីដែរកោទៅតបបាយទូកសាបានហ្នឹងត្រឹងThank you.
មើលដល់នោះអត់មើលណាស់ក៏ងាប់ហើយអត់ជើងងាប់មើលគេនៅមើលខ្ញុំអាចទៅលេអេស្ដាយដំបូងស្ដាយដំបូងអាចទៅមកឃើញមែនមើលឃើញណាស់ខ្ញុំឡើងនេះខ្ញុំមិនឲ្យហូមីទេ